ប៉ុន្តែពេលខ្លះទេវតាហ្នឹងគេរស់នៅអាស្រ័យផលបុណ្យនៃមនុស្សយើងដែរញោមញោមដើរលឺទេវតានៅផ្ទះអាណាថាបណ្ឌិកសិទ្ធិទេមិនអាណាថាបណ្ឌិកសិទ្ធិធ្វើបុណ្យធ្វើស្រាប់តែធ្លាក់ខ្លួនក្រប៉ុន្តែមិនមែនក្រដោយសារធ្វើបុណ្យទេណាដោយសារចំនួនហ្នឹងគេជាពាក់ផងរឿងរ៉ាវអីហូហែដោះហើយក្រទេវតាមួយយាមខ្លោងទ្វារទៅប្រាប់អាណាថាបណ្ឌិកសិទ្ធិលោកសិទ្ធិឯងខំធ្វើបុណ្យឃើញធ្វើបុណ្យឡើងក្រទៅហើយដល់ថ្នាក់ហូបបាយជ្រក់អាគម្រប់ពីរបានន័យថាអាល្អល្អហូបចង់អស់ហើយនៅសល់ទឹកហ្នឹងឯងញោមហូបជាមួយបាយទៅឈប់ថ្ងៃហ្នឹងឈប់ចាប់ពីថ្ងៃហ្នឹងឈប់ធ្វើបុណ្យមានបានអីទេអាណាថាបណ្ឌិកសិទ្ធិដេញជេរទេវតាថាណែឯងហ្នឹងជន់អន្តពាលណាណែឯងហ្នឹងឥឡូវឈប់នៅផ្ទះខ្ញុំតាំងពីថ្ងៃហ្នឹងទៅឈប់នៅអាណាថាបណ្ឌិតប៉ុណ្ណេះទេវតាអត់កន្លែងនៅញោមជាបុរសនៅដែលអាស្រ័យផលបុណ្យអាណាថាបណ្ឌិកសិទ្ធិដល់អាណាថាបណ្ឌិកសិទ្ធិដេញចេញមានកន្លែងណានៅចាប់ផ្ដើមយំទៅរោទេវតាគ្នាឯងឲ្យជួយបង្កើតរហូតឡើងទៅដល់ឋានព្រះអិនឋានអីឲ្យព្រះអិនជួយទៀតស្ដេចទេវតាទាំង4ជួយទៀតហ៊ានមកជួយអត់ញោមអត់ព្រោះដោយសារអីដោយសារអំណាចបុណ្យរបស់អាណាថាបណ្ឌិកសិទ្ធិហ្នឹងលោកធ្វើបានច្រើនជាតិខាងមុខនឹងត្រាស់ជាប្រពុតបានមួយអង្គដែរអាណាថាបណ្ឌិកសិទ្ធិហ្នឹងណាញោមអញ្ចឹងលោកធ្វើទៀនហ្នឹងដោយស្មោះត្រង់ដោយល្អបរិសុទ្ធដល់ពេលអញ្ចឹងទៅដឹងកំហុសខ្លួនឯងដឹងកំហុសខ្លួនឯងក៏មកសុំទោសនៅចាប់ផ្ដើមដឹងកំហុសមកសុំទោសសុំទោសអាណាថាបណ្ឌិកសិទ្ធិថាឥឡូវខ្ញុំសុំទោសផងលោកសិទ្ធិរាល់ពាក្យសម្ដីដែលខ្ញុំនិយាយពីម្បាលម៉ានហ្នឹងប៉ិនមុនសុំទោសខ្ញុំដឹងធ្វើម៉េចទេដើរប្រមូលអាលុយដែលគេជាពាក់ហ្នឹងអាគេជាពាក់ឲ្យសិទ្ធិអត់ទៅទីហ្នឹងទេវតាហ្នឹងនិមិត្តខ្លួនជាអាណាថាបណ្ឌិកសិទ្ធិហ្នឹងឲ្យជាខ្ញុំបម្រើអាណាថាបណ្ឌិកហ្នឹងទៅដើរទីទ្រព្យសម្បត្តិហ្នឹងអោណាអាណាជាពាក់ទៅទីទេហ្នឹងទីមកបានទ្រព្យសម្បត្តិហ្នឹងមកយកទុកឃ្លាំងទៅប្រមូលទ្រព្យនៅក្នុងបាតនៃសមុទ្រអាដើកប៉ាល់ធំអីលិចមាសប្រាក់កែវកងទៅប្រមូលដាក់ពេញឃ្លាំងមកបានទ្រព្យសម្បត្តិពេញឃ្លាំងហើយមកថ្វាយគុំសិទ្ធិថាឥឡូវទ្រព្យសម្បត្តិទាំងបាម៉ានរបស់លោកសិទ្ធិខ្ញុំប្រមូលមកវិញហើយសុំលោកសិទ្ធិអត់ទោសខ្ញុំផងសិទ្ធិថាទេខ្ញុំមានទោសអីឲ្យអ្នកឯងទេព្រោះអ្នកឯងមើលងាយបាញ់មិញមែនអ្នកឯងមើលងាយខ្ញុំទេអ្នកឯងនឹងមើងងាយព្រះសម្មាសម្ពុទ្ធជាគ្រូនៃខ្ញុំអញ្ចឹងតើអ្នកឯងទៅសុំខមាទោសព្រះសម្មាសម្ពុទ្ធទើបយើងអនុគ្រោះឲ្យអ្នកឯងនៅវិញបើព្រះអង្គមិនអនុគ្រោះទេក៏យើងមិនអនុគ្រោះអ្នកឯងដូចគ្នាខ្ញុំឃើញហ៎ទេវតាកំសត់ហ៎ខ្ញុំកំសត់អត់សត់មើងគេដេញចេញផ្ទះអត់កន្លែងនៅនឹងហ្នឹងអញ្ចឹងហ៎ហើយរឿងហ្នឹងមិនបាច់ទេឲ្យចប់ទេទេប៉ុណ្ណឹងសិនបានហើយអោហើយរឿងមួយទៀតញោមដែលឆ្ងល់ដែរហេតុអីបានជាគេមិនសូវឲ្យលោកមន្តចូលក្រុមផ្ទះញោមដឹងដែរលើផ្ទះញោមម្នាក់ហ្នឹងសុទ្ធតែមានទេវតាថែរក្សាគេហៅស្អីញោមហៅមនាងផ្ទះហើយជំនាងហ៎គេហៅថាជំនាងផ្ទះជំនាងផ្ទះហ្នឹងជាទេវតាដែរគេហៅថាភូមិទេវតា
នៅថែអាសាផ្ទះញាតិញោមហ្នឹងអញ្ចឹងសួរថាពេលដែលឃើញប្រសង់អ្នកក្រងស្បង់ជីវោហើយចូលទៅក្រោមផ្ទះសួរថាតើជំនាញផ្ទះហ៊ាននៅលើលោកអត់អត់អញ្ចឹងកាលណាដែលគេឃើញលោកគេចោះមកអញ្ចឹងខ្មែរយើងពីមុនគិតអញ្ចឹងគាត់គិតថាកាលណាតែគេចោះមកហើយខ្លាចគេអត់ឡើងទៅវិញអញ្ចឹងកំរឲ្យលោកចូលក្រោមផ្ទះណាខ្ញុំដែរសង្កេតមើលអត់ហើយកន្លែងខ្លះគេថាមិនឲ្យលោកចូលក្រោមផ្ទះព្រោះអីអានាមផ្ទះពីមុនប្រហោងហើយស្រីដើរលើលោកទៅវាមិនកើតអញ្ចឹងណាប៉ុន្តែវាមានហេតុអញ្ចឹងព្រោះអីមានទេវតាគេថែអាសាទេវតាមួយទៀតនៅដើមឈើគេហៅថារុក្ខទេវតារុក្ខទេវតាហ្នឹងចេះញោមនឹងទេវតាត្រឹមរុក្ខទេវតាហ្នឹងគេហៅថាទេវតាដែលមានឋានៈទាបមានបុណ្យទាបកើតទៅជារុក្ខទេវតាមានកូនមានចៅដែរញោមទេវតាមានកូនខ្ចីទេតានឹងបានតែត្រឹមទេវតាទាបទាបទេណាទេវតាឋានទាំង6ជាន់គេអត់មានអញ្ចឹងឯងប៉ុន្តែទេវតាត្រឹមទាបទាបបាទបាទអានឹងជាឧបបាទិកកំណើតនឹងកំណើតនៅក្នុងទេវតាជាន់ខ្ពស់តែទេវតាជាន់ទាបមានប៉ុន្តែគាត់ថាកំណើតនឹងគេហៅថាប្រភេទនៅជាអមនុស្សឬក៏ហៅថាប្រភេទរុក្ខទេវតារុក្ខទេវតាគេហៅថាទេវតាថែអាសាដើមឈើពេលខ្លះនិមិត្តខ្លួនចេញជាអមនុស្សយើងនាំគ្នាខ្លាចនាំគ្នាព្រឺក្បាលអីហ្នឹងក៏មានដែរអញ្ចឹងនិយាយពីអញ្ចេះថ្ងៃមួយភិក្ខុសង្ឃពីសម័យមុនលោកអត់តានមានកត់នៅអញ្ចឹងលោកទៅនៅក្រោមដើមឈើដល់ពេលលោកចូលទៅគង់គេអញ្ជូនកូនគេចុះហើយគេគិតថាតើលោកចេញទៅចាំឡើងដល់ពេលលោកមុនចេញទៅបិណ្ឌបាតបាត់ទៅគេអញ្ជូនកូនគេឡើងទៅវិញទៅស្រាប់តើលោកបិណ្ឌបានមកវិញទៅគេនាំគ្នាអញ្ជូនចូលកូនគេចុះមកវិញមកហើយដល់ពេលជូនចោះជូនឡើងមានអីអេលោកហ្នឹងបែបមិននៅនេះហើយអញ្ចឹងធ្វើម៉េចខ្ញុំដឹងហ៎ចាប់ផ្ដើមលោងបលាចលោកខ្ញុំដឹងហ៎លោងធ្វើម៉េចលៀនដាតលៀនអីអញ្ចឹងណាមែនទេខ្ញុំបើកភ្នែកធំធំអីអញ្ចឹងទៅហើយលោកនោះដូចអាត្មាដែរដល់គេលោងអញ្ចឹងមិនដែរខ្ញុំរត់ផាសកញ្ញាំទៅអាត្មាដូចគ្នាណាតែខ្មោចលងហើយរត់សិនហ្នឹងអញ្ចឹងហើយខ្ញុំហ៎អញ្ចឹងគេលងខ្ញុំលងប្រឡាចដល់ពេលលោកមានអីរត់ទៅដល់វត្តដល់ពេលដល់វត្តអញ្ចឹងណាមានធម៌2ធម៌1លោកបរៀនយកធម៌ករណីអមេតសោតពេលមុនលោកមកអញ្ចឹងបនសពបនអីលោកសោតតែករណីមត្តកុសលេនយន្តังសន្តังប្រទាំងអភិសមេចសកោអាកលែងធន់តិចបាក់ថាទៅមកអាថាដល់កលែងនេះបើថាសោតទៅហ្មងអត់អីទេបើថាហ៊ានថាអញ្ចឹងដូចចង់អសើចនាំបាបទៀតណាមែនទេខ្ញុំអញ្ចឹងធន់ហ្នឹងលោកបញ្ជាក់ថាពេលដែលចូលទៅក្នុងព្រៃហើយមានគេលងមានគេបលាចមានការព្រឺព្រួចព្រឺឆ្អឹងខ្នងព្រឺក្បាលព្រឺស្បែកព្រឺរោមឲ្យសោតធរករណីអមេតសោតហ្នឹងនេះថ្ងៃនេះមកបរៀនបល័យការពារខ្មោចនេះសោតធរហ្នឹងទៅខ្ញុំហើយដល់ពេលលោកសោតទៅ
ផ្សាយមេត្តាដល់ពពួកគេគេលេងលងលេងបន្លាចគេទៅជាថែរសាទៅវិញអញ្ចឹងបានគេហៅថាធម៌ករណីប៉ុន្តែដល់ញោមញោមថាសោតមុនការតើលោកណាសោតធម៌ករណីកូនកំឡោះកូនកំមុំហ្នឹងដឹងអត់កូនណាខ្ញុំដែរលឺអត់ដែរលឺទេស្រុកនេះអត់ទេហ៎បងប៉ុន្តែគេប្រកាន់អញ្ចឹងថាតើលោកសោតធម៌ករណីអង្អត់កូនណាប៉ុន្តែគ្មានណាមែនទេខ្ញុំអាហ្នឹងខ្ញុំយល់ខ្លួនឯងមកតាក់តងឯងលោកមកសោតណាតាក់តងតែគ្នាឯងសោះមកយកលោកឲ្យតាក់តងឲ្យដែរហើយមានធម៌មួយទៀតធម៌មួយទៀតធម៌វិបស្សេធម៌ហ្នឹងគឺស្ដេចទេវតាបរៀនពេលដែលពួកអមនុស្សហ្នឹងលងបន្លាចលោកអញ្ចឹងស្ដេចទេវតាយកធម៌វិបស្សេហ្នឹងគេហៅថាធម៌ប្រកាសឲ្យទៅលើសោធម៌ហ្នឹងហើយដូចមានដាវហ្នឹងដៃអញ្ចឹងខ្ញុំយល់ទេបើមានធម៌ហ្នឹងដូចមានដាវហ្នឹងដៃតែសោធម៌ហ្នឹងអ្នកទាំងអស់ហ្នឹងភ័យខ្លាចនឹងដេញអ្នកទាំងអស់ហ្នឹងវិញតែមានធម៌អញ្ចឹងណាចឹងធម៌ប្រពុតចឹងប្រកែណាខ្ញុំអើធម៌វិបស្សេហ្នឹងស្ដេចទេវតាដែលបង្រៀនប៉ុន្តែធម៌ប្រពុតចឹងធម៌ផ្សេងផ្សេងធម៌ដែលលោកសោតចម្រើនបរិទ្ធហ្នឹងខ្ញុំសិតធម៌ប្រកែប៉ុន្តែគ្រាន់ថាញោមអត់សូវជឿរឿងធម៌ពេះទៅជឿធម៌ព្រំច្រើនជាងបើសិនជាសោតស្អីអ่ะបុរេនឬក៏យានីយានីធភូតានិសមាកតានិភូមានិវាយានិវអន្តលេខេដូចអត់ទៅប្រកែមែនទេញោមបើតិបិសោភពវាចិត្តជាធបដីស្ដែងស្ដាច់ចោចូលមុខខ្មិតខ្មៃអោតែលើចឹងប្រកែហ្មងចឹងមែនទេញោមត្រូវក្បាលពេញបែកត្រូវភ្នែកពេញខ្វាក់ត្រូវដៃពេញបាក់អវ័យគេហ្នឹងវាយគេបែកក្បាលបាក់ដៃបាក់ជើងប្រកែហ្មងនេះនៅវត្តហងហ្នឹងចឹងដែរណាមុនលោកចឹងដែរថាសោតមុនកាត់គ្រោះលើករាសីតតលោកនឹងចេះធរហ្នឹងបានគេមុនបើចេះធរព្រះវាអត់មុនទេខ្ញុំជឿអត់អាត្មាអីគេមិនដែលមុនទេអោលើករាសីកាត់គ្រោះអាត្មាអត់សោតពួកអាត្មាសោតធរព្រះប្រកែដែរនេះនិយាយថ្ងៃហ្នឹងនិយាយខ្ញុំជឿបន្តិចចុះនិយាយពីអន្តិតម្នាក់សឹកទៅលេងមិនដឹងជាខ្មោចមិនដឹងជាអមនុស្សអីស្រឡាញ់ខ្ញុំនិយាយយ៉ាងដល់ខ្ញុំជឿអត់ទេនេះអាត្មាដល់ខ្ញុំមកប្រាប់ទៅសួរថាអាត្មាកុហកទៀតណាពេលដែលគ្នាសម្រានណាព្រោះទៅមិនសឹកថ្មីថ្មីខ្ញុំពេលដែលគ្នាសម្រានមកសកត់ដៃសកត់ជើងចាប់ដៃចាប់ជើងខ្ញុំហើយគេមកថើបថើបណាខ្ញុំថើបអាកញ្ចឹងកនេះចាប់អន្តិតនឹងថើបហើយគ្នានោះកិច្ចហើយទៅហើយគេលឺតាគេប្រាប់តាថាបើខ្មោចវាថើបវាអីចឹងវាសកត់អញ្ចឹងស្ដោះទឹកមាត់ដាក់នេះធ្វើតាមស្ដោះទឹកមាត់ដាក់ដោះទឹកមាត់ដាក់អញ្ចឹងទៅគេជូតគេយកដៃគេជូតហើយទៀតនេះវាដល់ប៉ុណ្ណឹងហើយខ្ញុំហើយខ្ញុំនឹងជឿអត់ជឿមិនជឿមកមិនដឹងអញ្ចឹងដេកអត់លក់ទេដល់ដេកអត់លក់អញ្ចឹងអាត្មាគេចោះមកអាត្មាថាឥឡូវមកជួបមកអាត្មាមកជួបកូនសិស្សអាត្មាដែរណា
អឺអាត្មាថាឥឡូវរោមអំបោះអំបោះពណ៌លឿងយើងហ្នឹងអាត្មាចង់ដែរអាត្មាសូត្រធម៌ព្រះតាមពិតធម៌ព្រះបកែតអាត្មាសូត្រធម៌ជាយ៉ាងហ្នឹងអាធម៌ជាយ៉ាងហ្នឹងខ្លាំងណាស់ព្រោះមិនមែនតែខ្លាំងតែធម៌ហ្នឹងណាធម៌ផ្សេងផ្សេងដូចគ្នាប៉ុន្តែអាត្មាច្រើនតែប្រើធម៌ជាយ៉ាងជាយ៉ាងទេវមនុស្សសាណังជាយោហោតុបរាជាតោមេរសេណាអីហ្នឹងអាត្មាសូត្រចងឲ្យអញ្ចឹងទៅហើយដល់ពេលហើយសួរថាអាត្មាផ្ដាំថាបើសិនជាមានបញ្ហាអញ្ចឹងកុំដើរយកប្រលប់អត់បានទេប៉ុន្តែបើសាចងឲ្យស្ងាត់អាហ្នឹងអត់អីធម្មតាវិញដល់តាំងពីហ្នឹងទៅស្ងាត់ទៅណាញោមបាត់ទៅលលូវទៅទៅសពថ្ងៃទៅណាញោមអូអាហ្នឹងធម៌ព្រះណាញោមហើយធម៌ផ្សេងផ្សេងអីគ្រាន់តែថាពេលខ្លះយើងចេះជឿថាធម៌ខាងនោះប្រកែធម៌ខាងនោះប្រកែតើបើធម៌ព្រះនឹងប្រកែសម័យព្រះអីលោកប្រើតែធម៌ព្រះនឹងឯងណាញោមតោះនេះញោមអីអូយថ្ងៃហ្នឹងតាមពិតអាត្មាត្រូវទេរឿងទេផ្ដាទេផ្ដាមាន3ឥឡូវជ្រុលហើយຕົកថ្ងៃក្រោយទៀតចុះចូលរឿងប៉ុនយើងវិញឥឡូវប៉ុននេះគេហៅថាប៉ុនសង្កទានឬក៏តក្កណានុបទានកិច្ចហ្នឹងបានន័យថាជាកិច្ចដែលធ្វើឧទ្ទិសចំពោះអ្នកស្លាប់បាននិយាយឲ្យស្រួលស្ដាប់គេហៅថាប៉ុនហ្នឹងប៉ុនខែរណូចប៉ុនខែរណូចដូច15រោចវាងងឹតឆឹងបើសិនជាយើងធ្វើប៉ុនខែភ្លឺវាស្រួលហ្នឹងមែនទេញោមធ្វើប៉ុនខែភ្លឺឥឡូវខែចូលឆ្នាំចេះគេហៅថាពេលវេលាដែលឪពុកដែលម្ដាយនៅមានជីវិតប៉ុនខែភ្លឺញោមជឿភ្លឺអត់មិនបានភ្លឺបើយើងមើលឃើញមែនណាមើលឃើញភ្លឺឥឡូវញោមសើកូនកូនមែនណាបើសាកអំជឿសាកហុចខារបាវជូនញោមស្រីមកកប៉ុងមកអស់អត់ឃើញនឹងភ្នែកអត់ភ្លឺអត់ញោមអញ្ចឹងប៉ុនខែភ្លឺនឹងបានតែយើងមើលឃើញជិះប៉ុនខែរណូចប៉ុនខែរណូចញោមដាក់សែនមន់ស្ងោមមួយក្បាលអីឬក៏ជ្រូកខ្វាយមួយខ្ញុំដាក់មើលមើលនៅហើយខ្ញុំនៅហើយតិចទៀតខ្ញុំរៀបចំសែនទេវតាមែនទេក៏ចុះដល់ពេលបាត់ផ្លែឈើខ្ញុំចោតណាគេអេបើបាត់ណាខ្ញុំមកដឹងនៅភូមិអាត្មាអីផ្លែឈើមានបាត់ទាំងចានទាំងចានណាតបបាត់នេះស្រែកជេរបចោខ្ញុំជេសុំម៉ែវាសើហើយយើងខ្ញុំអត់គិតទេជេនឹងជប៉ះយើងសែនឲ្យទេវតាប៉ះទេវតាយោគិតមិនអីឥឡូវខ្ញុំគិតមើលឆោតអត់សែនឲ្យទេវតាដល់បាត់អត់គិតថាទេវតាមកយោតែគិតថាក្មេងអ្នកយោអញ្ចឹងមែនទេចេះសែនឲ្យពុកម្ដាយខ្ញុំដាក់មួយចាននៅនឹងអត់នៅនឹងទេនៅអញ្ចឹងនឹងលោកថាប៉ុនខែរណូចនឹងវាងងឹតឧបមាបីដូចជាអ្នកម្ខាងបាំងវាំងនូនយេណាហើយអ្នកម្ខាងនៅពីវាំងនូនខាងនោះទៅយើងនៅខាងវាំងនូនខាងនេះហើយយើងហុចយកទៅឲ្យគាត់យើងអាចលូកហុចទៅណាយើងដឹងថាគាត់ខាងនោះទទួលយកបានបានយើងមិនដឹងមែនទេញោមនិយាយអញ្ចឹងនឹកឃើញលបែងគេមួយនឹងពិចារណាដែរលបាយនឹងម្នាក់ចងភ្នែកហើយហាមាត់ម្នាក់ចងភ្នែកបចុកជែក
ខ្ញុំដែរឃើញគេលេងហ៎អញ្ចឹងយើងធ្វើបុណ្យខែរណូចដូចគេលេងចុកបចុកចេកអញ្ចឹងបចុកទៅនឹងចំណាលើចិត្តអាហាមាត់ទៅវាញាត់មាត់ណាទៅញាត់ច្រមុះញាត់ថ្ងាស់ខ្លះញាត់ទៅជាអញ្ចឹងទៅហើយម្នាក់លេខសាប់ម្នាក់នៅឈោនេះណោះទៅញាត់ដល់លបងណោះចឹងប៉ុនខែរណូចនឹងចឹងដែរណាញោមដឹងត្រូវឬមិនត្រូវដឹងដល់ឬមិនដល់ប៉ុន្តែបើនៅក្នុងតេរោកតសោតដែលព្រះអង្គសំដែងប្ររពចំពោះប្របាទពំបិសាមានហេតុមានអង្គដែលអាចដល់អ្នកស្លាប់តោះនេះញោមឲ្យតែយើងធ្វើត្រូវទៅដល់អ្នកស្លាប់ប៉ុន្តែបើយើងធ្វើអត់ត្រូវនឹងលោកអ្នកប្រាជ្ញលោកនិយាយថាបើយើងធ្វើត្រូវតាមអង្គគឺជាបុណ្យតក្ខណានុប្បទានដល់អ្នកស្លាប់ប៉ិនបើយើងធ្វើអត់ត្រូវអង្គគេទៅជាបុណ្យជូបលៀងទៅវិញហេតុអីបានជូបលៀងខ្ញុំគិតមើលអ្នកស្លាប់មិនបានមួយម៉ាត់ផងតែអ្នកនៅរស់ហ្នឹងមែនទេខ្ញុំម្នាក់យ៉ាងហោចណាស់ក៏មួយចានពីរចានដែរអញ្ចឹងគេថាបុណ្យហ្នឹងឧបមាបីដូចជាបុណ្យដែលជូបលៀងអញ្ចឹងនៅពេលដែលយើងធ្វើខុសកូនចៅបានសុបាយបានហូបបានចុកប៉ុន្តែអ្នកស្លាប់អត់បានទទួលបបន់បានទៅត្រឹមអ្នកនៅរស់អញ្ចឹងនៅក្នុងកិច្ចនិតិកណានុប្បទានហ្នឹងអញ្ចឹងសង្ឃទានហ្នឹងក៏ជាកិច្ចតិកណានុប្បទានដែរខ្ញុំយល់ហ្នឹងណាយថាអញបនឯងសង្ឃទានទេតិកណានុប្បទានអញ្ចឹងសង្ឃទានហ្នឹងជាទានចំពោះដល់សង្ឃបានន័យថាអ្នកទានហ្នឹងមិនមែនឯគុណនៃឯងទេណាខ្ញុំកណាធ្វើចំពោះសង្ឃឯណោះយល់ទេខ្ញុំមែនធ្វើបន់ចំពោះលោកកូនលោកក្មួយលោកតាលោកអីទេគឺទៀននេះទៀនស្មោះចំពោះតែប្រសង់នឹងហៅថាសង្ឃទៀនអញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សំដែងប្ររពចំពោះប្របាទពំបិសានោះពេលដែលពួកញាតមកស្រែកដាក់នោះខ្ញុំចាំហ៎គ្រាន់តែរំលឹកឯណា